យើងលេងសើចជាមួយលោកទេមនុស្សអីយ៉ាងនេះក្រោកឡើងទៅលោកឃើញទេគេទាំងពីរអ្នកកាន់ដៃគ្នាមិនព្រមលែងសោះបើយើងនាំយីឈិនជឺត្រឡប់ទៅវិញនោះអញ្ចឹងមិនបំបែកបំបាក់គូស្នេហ៍របស់គេទៅហើយទេអាណិតទឹកចិត្តឪពុកម្ដាយនៅលើលោកនេះណាស់យើងដឹងពីអារម្មណ៍របស់លោកនៅពេលនេះហើយឆៃអ៊ីងគឺជាកូនសំណប់របស់លោកម្យ៉ាងទៀតយីឈិនជឺមានអនាគតមិនទាន់ដឹងធ្វើឲ្យលោកទុកចិត្តនឹងនិស័យចំពោះគេយ៉ាងណាទៅសូមប្រអងមានព្រះបន្ទូលមកយីឈិនជឺប្រងយើងនឹងជួយឯងនឹងតាមដានសំណុំរឿងយីឆុងហើយប៉ុន្តែយើងដាច់ខាតមើលល្មើសនឹងច្បាប់ទេថ្ងៃក្រោយលៀបឬក៏គ្រោះសំអាងឬភ័ស្តុតាងចំណុចនេះឯងគួរតែប្រុងប្រៀបក្នុងចិត្តជាមុនផងឈិនជឺមានចំណឿចិត្តព្រះអង្គប្រហែលជាអាចរយុទ្ធធោះបានមានចំណឿចិត្តល្អហើយអ្នកកំឡោះចាំបាច់ត្រូវតែកុំខ្លាចពីទុកលំបាកឲ្យសោះថ្ងៃក្រោយប្រកាសជាអាចធ្វើការងារធំបានអរប្រគុណព្រះអង្គហាហូកូនយកប្រាថ្នាទី3របស់កូនទៅទូលព្រះអង្គឲ្យទ្រង់សម្ដាប់បន្តិចទៅឆាប់ឡើងហាហូប្រពន្ធនាងមនេះចង់និយាយពីស្អីអាអត់មាននិយាយអីទេព្រះអង្គកុំរវល់នឹងគាត់អីគាត់និយាយច្រើនណាស់យ៉ាម៉េចរបស់នាងឈឺទេប្រគុណព្រះអង្គជួយឥឡូវខ្ញុំម្ចាស់ឡើងអីហើយម្ដងនេះបើកុំតែបាននាងរងចំនួនយើងយើងប្រហែលជាដេកលើក្រែនៅឡើយនោះទេម្ដងនេះគុណសម្បត្តិនាងធំជាងគេព្រះអង្គក៏មានរិទ្ធិបន្ទូលចាំងនេះអីការងាររបស់ព្រះអង្គជាការងារដល់ប្រជារាស្ត្រទាំងអស់គ្នាចង់ធ្វើព្រះពរព្រះអង្គព្រះអង្គមានប្រសិទ្ធភាពល្អគឺជាសុភមង្គលចំពោះខ្ញុំម្ចាស់ទាំងអស់គ្នាយើងមានប្រជារាស្ត្រដូចជាពួកនាងយ៉ាងនេះពិតជាមានកិត្តិយសមែនព្រះអង្គអូយអូយយ៉ាមិនហើយអត់អីទេអត់អីទេព្រះអង្គព្រះអង្គពួកនាងមិននិយាយក៏បានដែរហើហួរយើងនៅចម្ពាក់នាងប្រាថ្នាមួយទៀតខ្ញុំម្ចាស់អត់ភ្លេចទេក្នុងចិត្តនាងគឺមានគម្រោងការរួចហើយមែនទេអូអត់ទេអត់ទេនៅក្នុងចិត្តម្ដាយខ្ញុំម្ចាស់គឺមានគម្រោងការរួចហើយខ្ញុំម្ចាស់នៅមិនទាន់មានគម្រោងការអីទេអរគុណតាហ៊ូរបស់នាងសង្ឃឹមថាព្រះអង្គយើងមកសើចទេមិនអាចទេធ្វើជាព្រះអង្គមិនអាចមានសេរីភាពដូចជាប្រជារាស្ត្រទេប៉ុន្តែយើងក៏មិនអាចផ្លិចធំក្លិនក្រអូបចុះពីលើសេះឡើយអរព្រះគុណព្រះអង្គយើងមិនណាព្រះអង្គបានហើយក្រោកឡើងទៅក្រោកឡើងក្រោកឡើងហៅហូគាត់ដាននាងមានសម្ដីស្មោះត្រង់បាននិយាយចំពោះឆៃអ៊ីងនាងចំពោះខ្ញុំនាងជាអ្នកមានគុណធំរបស់ខ្ញុំដែលអាចធ្វើខ្ញុំមានពលិថ្ងៃម្ដងទៀតអាយ៉ាចាប់ក្រោកឡើងក្រោកឡើងតើពួកបងធ្វើស្អីយ៉ាងនេះខ្ញុំនៅក្មេងម្លឹងពួកបងលុតជង្គង់យ៉ាងនេះធ្វើឲ្យខ្ញុំចាស់អស់ហើយខ្ញុំមិនអាចរំលឹកគុណបានទេហើយហួរខ្ញុំនឹងចងចាំក្នុងចិត្តជានិច្ចកុំស្មានថានេះជប់ជុំគ្រួសារទាំងមូលឲ្យសោះនេះគឺជាការចាប់ដើមទេកុំភ្លេចណាប្រអងមានរេចបញ្ជាហើយយីឈិនជឺនេះមកយើងគ្រប់ក្រងចាំព្រះអង្គតាមដានសំណុំរឿងរបស់យីឆុងបានច្បាស់ហើយអ្វីនឹងដឹងការពិតជាមិនខានខ្ញុំជឿថាឲ្យតែព្រះអង្គតាមដានសារឡើងវិញសំណុំរឿងអយុធធម៌ពុកខ្ញុំនេះប្រកាសជារកយុធធម៌វិញមិនខាន
ហើយខ្ញុំត្រូវអរគុណលោកម្ចាស់ដែលបានលើកដៃប្រណីឲ្យខ្ញុំមានឱកាសដែលកម្របានក្នុងថ្ងៃនេះទៀតផងប៉កមើលឆៃអីឥឡូវបានសុខសាន្តអត់មានរឿងអីទេពុកគាត់តែសប្បាយចិត្តទៅត្រូវបានហើយពួកយើងចោះអស់កន្លះថ្ងៃទៅហើយមានរឿងអីចាំចូលក្នុងផ្ទះចាំនិយាយទៀតឥឡូវឈិនជឺឲ្យបុកខ្លំមើលមួយរយៈពេលសិនអាយនិយាយទៅបើគេមិនចូលទៅទេតាឲ្យខ្លំមើលយ៉ាងម៉េចទៅបានចូលក្នុងទៅម៉ែត្រឡប់ទៅហាងសិនហាថាចូលទៅប៉ុន្តែលោកម្ចាស់យ៉ាងគាត់ខ្ញុំឲ្យម៉ែចូលមកកំរឹងខ្លួនអីប៉ាសំចេញពិសាទឹកតែនិយាយប្រាប់ម៉ែណាទីនេះជាកន្លែងគ្រួសារតកខ្ពងខ្ពស់តែចាស់មានចិត្តតលីដាច់ខាត់មិនត្រូវឲ្យខ្មាស់គេទីកូនកំប្រួយម៉ែនឹងធ្វើឲ្យបានល្អម៉ែមិនធ្វើឲ្យកូនអាប់អោនកិត្តិយសនោះទេអីចាស់អូត្រង់តែត្រង់តែម៉ែពួកឯងទាំងពីរអ្នកនេះមិនក៏ឈរនៅទីនេះមើលតកឈើអញ្ចឹងឆៃអ៊ីងនេះជាផ្ទះរបស់នាងណាមិនក៏មិនជួយអ្នកប្រុសយីអង្គុយតែអង្គុយតៃមរយាពេលនេះរឿងកើតឡើងច្រើនទួនទួនគ្នាយ៉ាងនេះធ្វើឲ្យយើងអត់បងយ៉ាងលឺជាទីស្រឡាញ់របស់យើងទៅហើយតែនៅក្នុងពេលមួយនេះគឺអាចរកមកវិញនៅហើហួរដែលបាត់ខ្លួនច្រើនឆ្នាំទៀតហើហួរមានចិត្តទលាយពេលនេះបានធ្វើឲ្យឆៃអ៊ីងហើយជាមួយនឹងយីឈិនជឺនឹងឆ្លងផុតពីគ្រោះថ្នាក់ហើយធ្វើឲ្យរួមគ្នាក្នុងការឈឺចាប់បាត់បងយ៉ាងលឺគឺមានការលួងលោមមួយយ៉ាងហើយថាមានអ្នកស្នងតកូលម្នាក់ផ្សេងទៀតប៉កប៉កនិយាយយ៉ាងនេះកូនរឹងខ្លួនអស់តាហើយការប៉ាត់បើសិនជាកូនគ្មានចិត្តលោភលន់រវើរវាយទេចាំងលីវក៏មិនស្លាប់ដែរកូនតាំងដឹងថាយ៉ាងលីវកាលដែលនៅរួមអ្នកដែលគាត់ឈឺឆ្អាតជាងគេគឺឆៃអ៊ីងកូនយល់ថាអាចជួយឆៃអ៊ីងជាមួយយ៉ាងលីវអសុបិនរបស់នាងខ្លះទីជាការប៉ាត់ក៏ទុកថាខ្ញុំបានធ្វើកិច្ចការដើម្បីនាងដែរពីមុននេះខ្ញុំស្រឡាញ់ព្រះរាជបុត្រណាស់បាត់មិនតែត្រង់មិនសូវសប្បាយនឹងខ្ញុំមែនប៉ុន្តែគេធ្វើឲ្យខ្ញុំដឹងថាការស្រឡាញ់នារីម្នាក់គឺជាចាប់ប៉ុណ្ណាហេតុនេះហើយខ្ញុំជួយឆៃអ៊ីងឲ្យនឹងឈិនជឺខ្ញុំក៏សប្បាយចិត្តណាស់ដែរឆៃអ៊ីងកូនមើលការបញ្ជាក់ចិត្តទូលីរបស់ហើហួរនេះទៅកូនគួរតែភ្ញាក់រលឹកហើយដែរនឹងទង្វើរបស់ខ្លួនឯងដែលធ្វើថាចង់ទៅគឺទៅគ្មាននិយាយមួយម៉ាត់ទាល់តែសោះពិតមែនតែពុកមិនមែនជាពុកបង្កើតរបស់កូនមែនក៏ប៉ុន្តែមុនពេលដែលរឿងរ៉ាវមិនទាន់ដឹងច្បាស់នោះពុកពីដើមមកមិនដែលទុកកូនជាអ្នកក្រៅម្ដងណាទេណាលោកម្ចាស់ឆៃអ៊ីងមានកលលៃមិនគប្បីលោកបន្ទោសខ្ញុំចុះឈប់ធ្វើឲ្យឆៃអ៊ីងពិបាកទៀតទៅឆៃអ៊ីងមិនទាន់រៀបការជាមួយនឹងឯងទេហើយក៏មិនទាន់ដល់វេនឯងនិយាយដែរប៉ក
លោកម្ចាស់ឲ្យតែសំណុំរឿងឪពុកខ្ញុំរយុតិធម៌ឃើញនោះខ្ញុំនឹងចូលស្ដីតដឹងនាងដល់កន្លែងអញ្ចឹងក៏ត្រូវមើលម្ដាយបង្ការរបស់ឆៃអ៊ីងព្រមឬក៏មិនព្រមដែរណែឲ្យឆៃអ៊ីងសម្រាប់ខ្លួនឯងចុះ18ឆ្នាំមកនេះខ្ញុំក៏មិនបានបំពេញភារកិច្ចជាម្ដាយម្នាក់ដែរមិនដែលបានមើលថែនាងមួយថ្ងៃទេលោកម្ចាស់យ៉ាងសូមលោកម្ចាស់សម្រេចទាំងអស់ចុះឆៃអ៊ីងមួយរយៈពេលដែលកូនចេញពីផ្ទះនេះទៅកូនគិតច្បាស់ហើយឬនៅម្នាក់គឺឪពុកចិញ្ចឹមម្នាក់គឺម្ដាយបង្កើតតើការពិតកូននៅខាងណាហៃយ៉ាប៉មើលអានាងគឺជាការមិនត្រូវរបស់ពុកហើយពុកគិតមើលម្ដាយសាច់ឈាមបង្កើតចំណែកឯពុកគឺមានគុណចិញ្ចឹមបីបាច់ថែរក្សាបញ្ហាមួយពិបាកឆ្លើយតបយ៉ាងនេះបញ្ហាមួយខ្លីយ៉ាងនេះតើពុកអាចនាងឆ្លើយយ៉ាងម៉េចទៅតែពុកគ្មានមជ្ឈបាយទទួលស្គាល់កូនស្រីម្នាក់ដែលមិនទាន់រៀបការផងព្រោះតែប្រុសម្នាក់ឪពុកចិញ្ចឹមនឹងម្ដាយបង្កើតក៏មិនរវល់ដែរនោះពុកមិនយល់ទេហើយពិតជាមិនយល់មែនហ្នឹងណាណែរឿងនេះអាក្រក់មកពីខ្ញុំដែលធ្វើឲ្យទាំងអស់គ្នាមិនសប្បាយចិត្តខ្ញុំយល់ថាខ្ញុំត្រឡប់ទៅហាងសិនហើយអេម៉ែម៉ែឆៃអ៊ីងកំណត់ចាស់ណាស់មែនទេហ៊ានសារភាពនៅពេលដែលចម្ពាក់ចប៉ុនគ្នាសំបីតែមួយម៉ាត់ក៏មិននិយាយផងនាងឈប់ឲ្យកម្លាំងសម្ពាធដល់នាងទៀតទៅនាងគឺដើម្បីខ្ញុំទាំងស្រុងដើម្បីបងមែនទេអញ្ចឹងមានអីបងឆាប់ជួយសម្រាប់ឲ្យនាងទៅការប៉ັດនៅផ្ទះតកោយ៉ាងឬមួយក៏នៅកំដរមិនអាចកំសត់លួតាហូរបស់ខ្ញុំបងជប់បង្ខំខ្ញុំទៀតទៅខ្ញុំមិនដឹងទេនាងគឺដូចជាពុកខ្ញុំនិយាយទៅមែននាងព្រោះតែយាយឈិនជឺសូមបីតពុកម៉ាក៏លែងតែការដែរមិនមែនយ៉ាងនេះទេខ្ញុំគ្រាន់តែមិនតន់ថាខ្ញុំត្រូវធ្វើយ៉ាងម៉េចនោះទេមកខាងគឺឪពុកចិញ្ចឹមមកខាងគឺម្ដាយបង្កើតខ្ញុំមិនដឹងថាគួរធ្វើយ៉ាងម៉េចទៅល្អនោះទេឈប់បង្ខំខ្ញុំទៀតទៅម៉ែនាងតែធ្វើឲ្យដូចខ្ញុំអញ្ចឹងទទួលស្គាល់ទាំងសងខាងអញ្ចឹងមិនល្អទេខ្ញុំអត់មានចិត្តលាយដូចជានាងយ៉ាងនេះទេតាប៉ាត់ខ្ញុំមិនអាចបំភ្លេចម្ដាយខ្ញុំបោះបង់ខ្ញុំចាស់នោះឡើយហើយក៏មិនអាចភ្លេចភាពអត្មានិយមរបស់មីងហ្វុងកាលពីមុនដែលទុកឲ្យបងរងទុក្ខលំបាកអស់18ឆ្នាំមកនេះឆៃអ៊ីងគាត់មិនមែនមានចេតនាទេព្រោះតែចង់ឲ្យឯងសារសុខនៅក្នុងដំណាក់តកយ៉ាងជីវិតមនុស្សអាចសារសុខបានប្រមាណគឺព្រមនឹងខិតកំណត់ឲ្យហើយមិនបាច់បង្ខំទេគាត់ធ្វើយ៉ាងនេះបានតាមតើខ្ញុំនៅចំពោះមុខទាំងអស់គ្នាងើបក្បាលឡើងមិនរួចតែប៉ុណ្ណោះទេធ្វើឲ្យខ្ញុំរស់នៅពិបាកជាងស្លាប់ទៅទៀតអេមិនអាចនឹងខ្ញុំខន់នាងវិញតែនាងក៏ពឹងលើបងដែរណាឆៃឆៃ
អមមមមមមណែមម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 យាមមួយនេះប្រងជាអ្នកឡាយដល់ផ្ទាល់ធំខ្លាំងក្រអូបចុះពីលើខ្នងសេះឲ្យឆាប់ឡើងឆាប់ឡើងកាលពីថ្ងៃមុននោះប្រអងសោយនៅទីនេះតើហ៊ូមកដុំប្រាក់3សេនមកមើលទៅមកភ្លក់បន្តិចដែរទៅយ៉ាងម៉េចដែរអមមមមមមជឿជឿជឿមកភ្លក់មើលទៅអានេះគឺប្រអងឡាយទេណាឲ្យចូលទៅមើលបន្តិចភ្លាមទៅអានឹងដឹងខាននេះទៅមើលណាតែខ្លាំងមើលទៅមើលយ៉ាងអមមមមអ្នកនេះបំរើភ្នាក់បានល្អផងមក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 អាអាមកមកមកខ្ញុំមកទិញបាត់ប្រទេសឲ្យទៅវិញហើយអូទិញទៅវិញហើយទៅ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 អាកាន់ឲ្យល្អណាហ្នឹងយកទៅអរគុណហើយបាទបាទអាឡើយលើក្រោយមកទៀតណាបាទអាមកមកអាមកមកអាជិះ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 ចូលមើលទៅអាមកមកមកអឺមីហ្វុងមីហ្វុងមើលអានេះបាទជួយមើលផងអើយទុកចិត្តចុះមីហ្វុងអាមីយ៉ាងម៉េចហើយនឹងមីហ្វុងហ៎យ៉ាងម៉េចស្អីខ្ញុំសុខសប្បាយអីតាមិនក៏មានមកតែម្នាក់ឯងចឹងឯណាហើហួសនៅដំណាក់តកូលចាហុយហុយណែហុយឆៃអីអាយ៉ាបានហើយបានហើយក៏រំលងណែមីងហ្វុងអ่ะឆៃអីមួយរយៈពេលនេះបងមានអារម្មណ៍ច្រើនណាស់ហាក់ដូចជាបែកគ្នាស្លាប់រស់អញ្ចឹងបងមានអារម្មណ៍ថាសប្បាយមិនទៀងទាត់ដាច់ខានកុំយកពេលវេលាចោលនិងបង្ខំឲ្យសោះថាអូនមិនពោលប្រកាសនឹងម្ដាយអូនទេមែនទេបើគិតតាមអូនទៅម្ដាយរបស់អូនគឺនៅពេលដែលអូននៅតូចគឺគាត់បោះបង់អូនចោលគឺមិនត្រូវប៉ុន្តែអូនមានដែរគិតទេគាត់ជាមនុស្សស្រីឯកោម្នាក់តើអូនឲ្យគាត់ធ្វើយ៉ាងម៉េចទៅបើគាត់អាចចិញ្ចឹមហើហួបបានគឺអាចចិញ្ចឹមអូនបានហើយគាត់មិនគិតគូដល់អូនទេឬឆៃអ៊ីងគាត់គិតគូដល់អូនមែននោះអញ្ចឹងមួយជីវិតនេះក៏និយាយរឿងអាកំបាំងនេះអីសោះនាំឲ្យទាំងអស់គ្នាពិបាកចិត្តអញ្ចឹងអូនចេះតែប្រកាន់នឹងបងប្រកាន់នឹងបងរហូតហេតុអីក៏ប្រកាន់នឹងបងបើសិនជាមិនមែនបងចេញមុខបង្ខំឲ្យរិទ្ធិបុត្រតាមបងទៅវិញរកភាពយុត្តិធម៌ឲ្យពុកបងទេព្រោះរិទ្ធិបុត្រមិនទុកហើហួរជាយ៉ាងលឿនទៅហើយសាវតារបស់ហើហួរគ្មានអាណត្តិដឹងបានដែរអញ្ចឹងនៅខ្លាចជាកូនស្រីទី2របស់តកូលយ៉ាងអស់មួយជីវិតអ្វីអ្វីសុទ្ធតែកើតឡើងព្រោះតែបងបើសិនជាមិនបន្ទោសបងទេតើបន្ទោសអ្នកណាទៅអូននិយាយទៅមើលគ្មានតែតង់នឹងបងទេមូលហេតុអូនដឹងទាំងអស់ប៉ុន្តែមនុស្សសុទ្ធតែមានស្នេហាតាមឡើយអូនរស់នៅសុខស្រួលទេស្រាប់តែមានមនុស្សចាញ់មកប្រកាសពីសាវតារបស់អូនអូនយល់ថាដូចជាច្រើនឆ្នាំមកនេះគឺរស់នៅតែទេអញ្ចឹងអូនដូចជាត្រូវគេកុហកអស់18ឆ្នាំអូនមានអារម្មណ៍ថាឈឺចាប់ណាស់អូនមិនដឹងថាអូនគួរជឿអ្នកណាទេអូនសង្កេតមិនជឿខ្លួនឯងទៅទៀតអូនស្អប់ខ្លួនឯងយ៉ាងនេះណាអូនប៉ះជាស្អប់ខ្លួនឯងមែនការពិតរបស់ដែលនាំមកមានរឿងរ៉ាវគឺតែមួយទេបើទោះជាអូនមិនពេញចិត្តជាងនេះទៅទៀតក៏មិនអាចកែប្រែបានដែរស្អប់គឺស្អប់នៅត្រង់នេះហើយអូនក៏មិនពេញចិត្តនឹងឆៃអ៊ីងឥឡូវនេះដែរអូនចង់ធ្វើជាឆៃអ៊ីងកាលពីមុនវិញប៉ុន្តែមួយជីវិតនេះគឺអូនឡើងទៅវិញរួចហើយអូនទៅឡើងរួចហើយលើលោកនេះអត់មានពូម្ដាយខុសទេបងខុសហើយកុំដូចជាកូនក្មេងគ្មានទោសកំហុសកូនក្មេងអត់មានសិទ្ធិអំណាចខ្លួនឯងហេតុអីដែលរឿងគាត់ធ្វើខំឲ្យអូនរងទោសនោះព្រោះតែគាត់យកឲ្យត្រកូលយ៉ាងចិញ្ចឹមហើយនេះទើបអូនដូចជាហើហួរអញ្ចឹងរងទោសលំអាក់តាំងពីតូចដល់ធំអញ្ចឹងរត់ទៅផ្ដាច់ផ្ដាស់ទៅទី
ើហួននៅរងការឈឺចាប់យ៉ាងនេះរឿងនេះអាចយុត្តិធម៌ចំពោះនាងណាប៉ុន្តែលើហើហួរល្អទេអូនចាំបាញ់ទៅបារម្ភចំពោះនាងធ្វើស្អីអូនអូនក៏មិនដឹងដែរទាំងណាក៏អាចយុត្តិធម៌ដែរគឺសុទ្ធតែម្ដាយអូនជាអ្នកបង្កឡើងទាំងអស់មកឲ្យអូនអភ័យទោសឲ្យគាត់យ៉ាងម៉េចទៅមកហើយអេមីងហ្វុងអាមីងច្រឡំទេដឹងនឹងខ្លាយទៅជាយ៉ាងនេះធ្វើឲ្យកពុះប្រឡាក់ខ្ញុំអស់អូសុំទោសលោកម្ចាស់សុំទោសណាម្ចាស់នេះមិនយកប្រាទេសុំទោសណាសុំទោសណាអញ្ចឹងមិនគិតប្រាទេអាលោកម្ចាស់ជេរតាមស្រួលណាមីងហ្វុងអាមីងយ៉ាងម៉េចទៅហើយនឹងអូយមួយថ្ងៃមួយថ្ងៃនឹងមីងដូចជាគ្មានអារម្មណ៍ក្នុងខ្លួនសោះយ៉ាងអញ្ចឹងណោះមីងយ៉ាងម៉េចហើយនឹងហ៎ខ្ញុំអត់មានទេមីងអត់មានទេហើយបើចេះតែយ៉ាងនេះថ្ងៃណានឹងធ្វើឲ្យសដៃលឿងនេះខូចហើយថាមិនធ្វើឲ្យផ្ទះឆេះទៀតផងណោះឆេះក៏ឆេះទៅយ៉ាងណាយើងរស់នៅក៏អត់មានន័យអីដែរអាយ៉ាមីងក៏អញ្ចឹងបានទេអាយ៉ាគិតរឿងសុបាយចិត្តឲ្យច្រើនបន្តិចទៅណែណែមីងគួរតែគិតរឿងសុបាយវិញណាណែយកទៅយកទៅលេងលបែងទៅណាអឯងភ្លេចហើយហើហួរមិនឲ្យយើងលេងលបែងទេម្យ៉ាងទៀតយើងខ្លួនឯងក៏មិនចង់លេងទៀតដែរលេងចង់លេងហើយវិបោះហើយលេងលបែងក៏លេងចង់លេងហើយដែរតាន់តែធ្ងន់ធ្ងរទៅទៀតណែអេឆៃអេងឆៃអេងមកហើយតាណែឆៃអេងអេឆៃអេងអ่ะឆៃអេងឆៃអេងណែឆៃអេងកុំធ្វើអញ្ចឹងណែឆៃអេងអ่ะចាំមកភ្លក់មើលតៅហ៊ូបំពងរបស់ម្ដាយនាងធ្វើទៅឆ្ងាញ់ណាស់ណាសូម្បីតែព្រះអង្គក៏ធ្លាប់សោយនៅទីនេះដែរណាមួយបានដាក់ឈ្មោះថាធំក្លិនក្រអូបចុះពីលើសេះទៀតផងណាឆៃអេងតោះទៅយើងកំរោមានណាគូទៅទៅទៅមកអូនមិនទៅឆៃអេងណែឆៃអេងណែអ្នកឆៃអេងណាបុតសង្កាត់ហើយកុំព្រះមេដាអាយ៉ាឆាប់ក្រោកឡើងបុត្រាមកអង្គុយទៅឲ្យមេដាមើលបុតឲ្យបានល្អបន្តិចមើលមកឆាប់អង្គុយទៅព្រះមេដាសុខសប្បាយជាទេមើលបុត្រាចុះមេដាសុខសប្បាយជាទេបុត្រាស្គមច្រើនណាអត់ទេបុតមានអារម្មណ៍នឹងថាមានស្មារតីល្អណាបុត្រាថ្ងៃក្រោយបុតមិនអាចមាននេះយ៉ាងនេះទេមកមានរឿងអីមិនសប្បាយចិត្តនិយាយមកយើងអាចពិគ្រោះគ្នាបានមិនត្រូវចាក់ចាញ់ពីរេចដំណាក់ដោយគ្មាននិយាយអីមួយម៉ាត់នោះទេណាកំពិនបុតក៏តែមានអារម្មណ៍ថានៅក្នុងរេចដំណាក់អបសុកពេកចាក់ចាញ់តែយកខ្យល់អាកាសបន្តិចថ្ងៃក្រោយមិនអាចយ៉ាងនេះទៀតទេថ្ងៃក្រោយបុត្រាត្រូវដឹកនាំប្រទេសជាតិទៀតឲ្យតែបុតខឹងខើឆៅផ្ដេសផ្ដាសតើបិតារបស់បុតប្រគល់កិច្ចការប្រទេសជាតិនេះឲ្យបុតយ៉ាងម៉េចទៅកាន់ទូឯណាព្រះបិតាបុតមិនដឹងទេមកពីបុតនឹងហើយព្រះបិតារបស់បុតខ្ញាល់មេដាក៏ខានជួបនឹងព្រះបិតាបុតជាយូរណាស់មកហើយដែរអាក្រក់មកពីមេដាធ្នំបុតខូចអស់អញ្ចឹងឥឡូវនេះបុតតរីដំណាក់ដើម្បីទូលថ្វាយព្រះបិតាសិនប្រសាណាស់ប្រសាណាស់ព្រះអង្គយាងមកហើយអាយ៉ាបុត្រាឆាប់ឆាប់ឡើងបុតសុំការថ្វាយបង្គំព្រះបិតាបុតទើបតែត្រឡប់មកវិញក្រាន់បើដែរតើអាយ៉ាប្រិយជបុតជាងមកវិញហើយអីទីបំផុតថ្វាយអ្នកទាំងអស់គ្នាទន្ទឹងផ្លូវប្រិយជបុតជាងមកវិញទន្ទឹងមើលផ្លូវយើងធ្វើឲ្យនៅក្នុងរាជវាំងអត់មានរឿងរបស់យើងឯណារឿងរៀបអបិស័យគឺជារឿងធំជាងគេលើលោកនេះហើយលោកនិយាយនេះបាននិចថ្មីចង់សាកសួរយើងទូលបង្គំមិនហ៊ានទេចុងឈីមិនត្រូវខ្វះការគួសមនឹងម្ចាស់មីយ៉ាងនេះទេម្នេះមកអ
ះបិតាបុតនឹងកំហុសហើយសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត